សូមសកម្មរីពុកម៉ែបងប្អូនបាទប្រិមិត្តអស់គ្នាសូមមកកាន់ឆាណែលមរាមញូរបស់ខ្ញុំបាទនឹងធ្វើការលើកយកនៅព័ត៌មានដែលមានចំណងជើងថាអាយុជាង 25 ប្រិមត្តអគ្នាបាទសូមជួយស៊ែមម្នាក់មួយសាប់ស្ក្រេបពីជឿនឹងរូបកណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្តទៀតបាទប្រចាំថ្ងៃក៏សូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះគូបញ្ជាក់ឡើងវិញបន្តិចផងដែរថាលោកសឹមច័ន្ទពន្លឺហៅគ្រូពេទ្យជាបេក្ខជនលេចធ្លោម្នាក់ដែលមានសមត្ថភាពដ៏អស្ចារ្យ បានឈានដល់វគ្គផ្ដាច់ព្រាត់ការពេលរាត្រីថ្ងៃទី 28 ខែសីហាឆ្នាំ2023ទើបកន្លងផុតទៅថ្មីៗនេះក្នុងចំណោមបេក្ខជនជើងខ្លាំងមាន3រូបទៀតដូចជាថុលសុភិតិនាងដាវីននិងលឹមតិចម៉េងមកប្រកួតប្រជែងមុខគណៈកម្មការហ្វេនហ្វេនយ៉ាងច្រើនកកកឡើងពេញស្តេតយោ ឆ្លៀកក្នុងឱកាសនោះគេសម្លឹងឃើញបេក្ខជនម្នាក់ឈ្មោះសឹមច័ន្ទពន្លឺពេលជ្រៀងចប់កាន់ផ្កាមួយបាច់ដែលហ្វេនហ្វេនបានជូនទាំងមុខស្រពូនហាក់បង្កប់នៅអ្វីក្នុងចិត្តព្រោះកន្លងមកមានអ្នកខ្លះមើលងាយដោយប្រើពាក្យសម្ដីមិនសមរមួយចំនួនដាក់បេក្ខជនរូបនេះតែពន្លឺមិនបានតបអ្វីទាំងអស់ បាទទោះជាពាក្យនោះមិនអាចទទួលយកបានក៏ដោយហើយក្រោយមកគេឃើញមានមហាជនមួយចំនួនធំក្រៅពីអ្នករិទ្ធិគុណបានសម្ដែងក្តីអាណិតនិងពេញចិត្តខ្លាំងចំពោះសមត្ថភាពការជួយមិត្តរួមក្រុមនិងបង្កបរិយាកាសពេលប្រឡងឲ្យលេចចេញជារូបភាពប្លែកៗ មើលសំដៅល្អមើលណាស់ចំណែកនៅមុនរៀបតេញថ្ងៃទី3ខែកញ្ញាឆ្នាំ2022ស្ងាត់ស្ងាត់គេឃើញតារាសម្ដែងដល់លបីម្នាក់គឺនៅនាងចនច័ន្ទលក្ខណៈបានជួបលោកសឹមច័ន្ទពន្លឹកបាត់ដោយតបតែងខ្លួននឹងថតរូបជាមួយគ្នាប៉ុន្មានប៉ុស្តិ៍មើលទៅស្អាតញាក់សាច់តែមក ឆ្លៀកក្នុងពេលនោះនៅនាងចនច័ន្ទលក្ខណៈបានទំលីរឿងមួយចំនួនប្រាប់ក្មួយប្រុសពន្លឺថាជាអាយដលអ្នកខ្លះអសុំទោះក្មួយប្រុសពន្លឺជាអាយដលអ្នកណាខ្លះតែមីបោះឆ្នោតឲ្យទាំង4អ្នកពេញចិត្តទាំង4តែអាណិតក្មួយពេទ្យមីសុំសរសើរក្មួយចិត្តហ្នឹងណា លក្ខណៈបានឆ្លៀតបន្ថែមក្នុងខមមិនថាពន្លឺអាយុជាង 20 ខ្ញុំជាង 40 ហើយឃើញបែបនេះហ្វេនម្នាក់ឲ្យជួបថាស្អាតណាស់បងចង់ឲ្យពន្លឺសំដែងរឿងភាកដឹងតែល្អមើលមកភ្លាមភ្លាមនោះនាងចន់ច័ន្ទលក្ខិណាបានតបថាគាត់នៅក្រៅសង្ហាខ្ញុំបានឲ្យជួបបល់គាត់ រឿងនឹងដែរអ្នកខ្លះបន្ថែមទៀតថាចង់ថតដូចមីងដែរពេតពូកែសំដែងបងនៅតែស្អាតពេលថតជាមួយលោកគ្រូពេតទៅសម្រោះហាក់ប្រហាក់ប្រហែលគ្នាមីងនឹងក្មួយស្អាតដូចគ្នាមើលសម្រោះមីងគេផងមើលសម្រោះមីងគេផង ហើយមើលមីងឡើងក្មេងដោយស្រកខ្នាខ្មែរស្រឡាញ់ខ្មែរនៅមានសរសើររាប់រយទៀតដែលមិនអាចរៀបរាប់អស់បាទពុកម៉ែបងប្អូនប្រិមិត្តអស់គ្នាបាទគឺតកតងជាមួយនឹងគ្រូពេទ្យសង្ហាបានជួបជាមួយបាទនាងចនច័ន្ទលក្ខណៈបានដាក់ប្រមាណប៉ុស្នេះធ្វើឲ្យហ្វេនហ្វេនបាទផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងផងដែរបាទចង់បញ្ចប់នៃព័ត៌មាននេះ រកកំហុសកុសលទាំងឡាយឬក៏មានពាក្យបាទលើកលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះក៏សូមមេត្តាខន្តីបាទនិងអភ័យទោសផងបាទក៏សូមអរគុណនិងសូមជម្រាបលាបាទ